បាទជំរាបសួរបងប្អូនអរគុណច្រើនដែលបងប្អូនចាប់អារម្មណ៍ប៊ូមួយគូនេះជាប្រភេទម៉ូតចងខ្សែបែបផ្លូវការប៉ុន្តែម៉ូតនេះក្រៅពីផ្លូវការហើយមានលក្ខណៈសមត្ថពិសេសមួយចំនួនទៀតខ្ញុំនឹងជម្រាបជូនបងប្អូនលម្អិតដើម្បីបងប្អូនងាយស្រួលនៅក្នុងការសម្រេចចិត្តទិញបាទហើយមុននឹងយើងនិយាយលម្អិតអំពីគុណភាពយើងនិយាយអំពីរូបរាងឬមួយក៏ការ design សិនប៊ូនេះគឺ design មកសម្រាប់បែបការិយាល័យឬមួយក៏បែបកម្មវិធីផ្លូវការដូច្នេះការ design មកនេះគឺមិនសូវជាស្រួចពេកទេ ហើយក៏មិនសូវវែងដែរគឺលំមនឹងប្រអប់ជើងខ្មែរឬក៏មួយក៏ការពាក់ទៅកន្លែងធ្វើការបងប្អូនឃើញផ្នែកខាងមុខនេះគឺប៊ូបើកាលណាលេងរៀងវែងពេកទៅយើងពាក់ទៅកន្លែងធ្វើការឬមួយក៏ពាក់ទៅកម្មវិធីផ្លូវកាយមិនមែនជាកម្មវិធីសិល្បៈមើលទៅរៀងឆ្កបើសិនជាប៉ុណ្ណេះគឺលំមបែបអ្នកការិយាល័យ ហើយធ្នេនេះក៏មិនលេងអីច្រើនពេកដែរគឺដេយករៀងតែបន្តិចទេហើយស្បែកខាងលើកែងនេះក៏ខ្លីល្មមងាយស្រួលបងប្អូនពាក់កែងនេះក៏មិនខ្ពស់ពេកដែរហើយសម្រាប់ស្បែកវិញគឺជាប្រភេទស្បែកគោ premium ទន់ខ្លាំងមែនទែនបងប្អូនពាក់បើទោះជាចង្អៀតជើងបន្តិចក៏អីដែរដោយសារស្បែកនេះគឺទន់ខ្លាំងបាតក៏ដូចគ្នាដែរជាប្រភេទកស៊ូស្វិតទន់ល្អបងប្អូនប្រើយូរអត់បាក់អត់ងើទេទន់ងាយស្រួលពាក់មែនទែនហើយសម្រាប់ទំហំគឺយើងមានចាប់ពីលេខ38ដល់លេខ44ដូច្នេះបើសិនជាបងប្អូនត្រូវការប៊ូពាក់ធ្វើការប្រចាំថ្ងៃដែលមានប្រភេទស្បែក premium ទន់ស្រួលពាក់ឬមួយក៏សម្រាប់ពាក់នៅក្នុងកម្មវិធីបងប្អូនអាចទំនាក់ទំនងបញ្ជាទិញតាមរយៈការចុចលើពាក្យ chat តាម Telegram ដើម្បីភ្ជាប់មក Telegram របស់ខ្ញុំផ្ទាល់ឬមួយក៏បើសិនជាបងប្អូនអត់ប្រើ Telegram ទេបងប្អូនអាច call ទូរស័ព្ទឬមួយក៏ chat មកមកកាន់ Facebook page បានសម្រាប់ការបញ្ជាទិញបងប្អូននៅទីក្រុងភ្នំពេញយើងដឹកជូននៅក្នុងថ្ងៃតែមួយនៅតាមបណ្ដាខេត្តយើងផ្ញើតាមក្រុមហ៊ុនដឹកជញ្ជូនអាចប្រើពេលមួយថ្ងៃឬក៏ពីរថ្ងៃប៉ុន្តែបើសិនជាបងប្អូននៅតាមបណ្ដាខេត្តបងប្អូនត្រូវមានកម្មវិធីបន្ទាន់បងប្អូនអាច chat មកប្រាប់ខ្ញុំបានយើងមានមធ្យោបាយអាចទី1យកទៅដាក់នៅតាក់ស៊ីដែលជិតផ្ទះបងប្អូនទី2យើងអាចផ្ញើតាមបញ្ញាតនចិត្តតាមជាក់ស្ដែងអរគុណច្រើនហើយបើសិនជាបងប្អូនចង់មើលម៉ូតផ្សេងផ្សេងទៀតនៅដល់ថាមកយើងមានប៊ូម៉ូតផ្សេងផ្សេងទៀតបងប្អូនអាចមើល link នៅខាងក្រោមយើងមានភ្ជាប់ជាមួយរូបភាពវីដេអូហើយនឹងព័ត៌មានលម្អិតនៃប៊ូមួយគូមួយគូរួមនឹងតម្លៃផងដែរអរគុណ។